ឬទេសុបិនឃើញដើមត្នោតសុបិនឃើញហូបផ្លែត្នោតឬស្ករត្នោតឬនំត្នោតឬផឹកទឹកត្នោតយោសុបិនឃើញដើមត្នោតទំនាយទេថាអ្នកនឹងមានការខកចិត្តជាមួយមនុស្សម្នាក់ដែលអ្នកស្មានថាស្មោះត្រង់យោសុបិនអង្គុយក្រោមដើមត្នោតទំនាយទេថាអ្នកកំពុងមានសុខភាពល្អនឹងត្រូវទទួលបាននូវជោគជ័យលើរឿងការងារយល់សបិនឃើញហូបផ្លែត្នោតឬស្ករត្នោតឬនំត្នោតឬផឹកទឹកត្នោតទំនាយទេថាឲ្យប្រយ័ត្នចាញ់បោកគេបាទទាក់ទងទៅនឹងការសបិនឃើញត្នោតគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្ររាល់ Channel YouTube របស់ខ្ញុំបាទបើសិនពេញចិត្តនៅវីដេអូនេះសូមចុច Like បើសិនបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបគណ្ដឹងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗសូមអរគុណ